សួស្តីអ្នកទាំងអស់គ្នាក៏ដូចជាជំរាបសួរដល់ប្រិមិត្ត brolhgaming ទាំងអស់នៅក្នុងវីដេអូនេះដែរគឺខ្ញុំមកដូរយកជាមួយនឹង skin free ទៀតហើយអ្នកទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់តទៅជាមួយនឹង skin free នេះគឺខ្ញុំដូរនៅក្នុង advanced server ទេហើយបើសិនជាអ្នកទាំងអស់គ្នាថាបង skin free ហ្នឹងចូលមកដល់ក្នុង original server របស់យើងនឹងថ្ងៃណាចំពោះ game free នេះគឺនឹងមកដល់ក្នុង original server របស់យើងគឺនឹងថ្ងៃទី 31 ខែ 3 អ្នកទាំងអស់គ្នាចាំបើសិនជាអ្នកទាំងអស់គ្នាចង់បានជាមួយនឹង skin ហ្នឹងអីគឺរង់ចាំដល់ថ្ងៃហ្នឹងទៅគឺអ្នកទាំងអស់គ្នាអាចធ្វើការ exchange យកជាមួយនឹង skin free បានហើយហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like នឹងវីដេអូនេះម្នាក់មួយហើយកុំភ្លេចជួយ share វីដេអូនេះឲ្យបានច្រើនដើម្បីឲ្យគ្នាយើងបានដឹងពីថ្ងៃដែលគេ free skin ឲ្យយើងផងដែរអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំបាទ brolhgaming see you guys the next video bye bye